យើងទៅមើលអំពីវេទិកាមួយដែលជាវេទិកាដ៏ធំដែលរៀបចំប្រមាណជា20ឆ្នាំមកហើយហើយឥឡូវនេះគឺវេទិកាដ៏ធំថ្នាក់តំបន់និងពិភពលោកនេះគឺគេបានរៀបចំនៅក្នុងទីក្រុងបាងកកនៃប្រទេសថៃពាក់ព័ន្ធទៅនឹងវិស័យបច្ចេកវិទ្យានិងទូរគមនាគមន៍ហើយអ្វីដែលយើងគាត់សម្គាល់ខ្លាំងនោះគឺយើងឃើញថាក្រុមហ៊ុនដែលជាក្រុមហ៊ុនកូនខ្មែររបស់យើងដែលខិតខំប្រឹងបង្កើតតាំងពីយូរណាស់មកហើយហើយទទួលបានការគាំទ្រជាច្រើនយើងឃើញថាក្រុមហ៊ុន Selcard ក៏មានវត្តមាននៅក្នុងវេទិកាដ៏ធំនោះដើម្បីស្វែងយល់អំពីបញ្ហាវិវត្តនៃបច្ចេកវិទ្យាបច្ចុប្បន្នជាពិសេសគឺស្វែងយល់អំពីការវិវត្តរបស់ប្រទេសនានានៅក្នុងតំបន់អាស៊ានតែម្ដងនៅក្នុងនោះគឺក្រុមការងាររបស់ Selcard ក៏ដូចជាសាព័ត៌មានរបស់ CBS ក៏កំពុងតែមានវត្តមាននៅទីនោះដើម្បីផ្ដិតយកទស្សនវិជ្ជានិងតាមដានអំពីវេទិកាដ៏សំខាន់មួយនេះដោយសារតែវេទិកានេះគឺមានការចូលរួមយ៉ាងច្រើនពីសំណាក់បុគ្គលល្បីៗនៅក្នុងវិស័យទូរគមនាគមន៍ហ្នឹងហើយអ្វីដែលពិសេសយើងឃើញថាមានវត្តមានរបស់អគ្គនាយកនៃនាយកប្រតិបត្តិនៃក្រុមហ៊ុន Selcard គឺលោក In Watsonដែលមានវត្តមាននៅទីនោះរយៈពេល2ថ្ងៃហើយសូមជម្រាបថាកម្មវិធីនេះគឺគេមានរៀបចំតាំងពីថ្ងៃម្សិលមិញនិងថ្ងៃនេះថ្ងៃនេះគឺជាថ្ងៃទី2ដែលសម្រាប់របៀបវរៈរបស់ខាងក្រុមហ៊ុនកម្ពុជាតំណាងដែលក្រុមហ៊ុន Selcard គឺនឹងលោកអគ្គនាយកប្រតិបត្តិនៃក្រុមហ៊ុន Selcard នឹងគឺនឹងចូលរួមនៅកិច្ចប្រជុំមួយនិងកិច្ចពិភាក្សាជាក្រុមនឹងការបង្ហាញនៅចំណុចសំខាន់មួយចំនួនដែលនិយាយអំពី Selcard ដែលកំពុងតែត្រៀមខ្លួនសម្រាប់បច្ចេកវិទ្យា 5G ហើយយើង 5G នេះដែរគឺមានការជជែកខ្លាំងតែម្ដងនៅក្នុងពិភពលោកហ្នឹងជាពិសេសគឺប្រតិបត្តិការដែលកំពុងតែស្ថិតនៅក្នុងវិស័យបច្ចេកវិទ្យានិងទូរគមនាគមន៍នេះដែលយើងឃើញថាព្រឹត្តិការណ៍នេះគឺបានទាក់ទាញមនុស្សច្រើនដែលជាអ្នកពាក់ព័ន្ធជាមនុស្សគោលដៅសំខាន់សំខាន់ប្រមាណជាជាង600នាក់ដែលចង់ស្ដាប់ចង់ឮអំពីប្រតិបត្តិការទូរគមនាគមន៍ក៏ដូចជាប្រតិបត្តិការល្បីដែលមកពីក្រុមហ៊ុនផ្សេងៗជាច្រើនដែលក្នុងនោះយើងក៏ឃើញមានក្រុមហ៊ុន Accenture ក្រុមហ៊ុន China Mobile ក្រុមហ៊ុន GSMA ក្រុមហ៊ុន Telenor ក្រុមហ៊ុន Telstra និងក្រុមហ៊ុន NTT Docomo ជាដើមក្នុងនោះក៏គេឃើញមានវត្តមានវាគ្មិនជាច្រើនលោកណារ៉ាចាក្នុងពិធីនេះរហូតដល់ទៅ120នាក់ឯណោះដែលនឹងបង្ហាញធ្វើបទបង្ហាញរបស់ខ្លួនទៅលើប្រធានបទពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យា 5G បច្ចេកវិទ្យា Smart City Fintech IOL និង OTT Contents និង Contents ដតៃទៀតដែលមានអត្ថប្រយោជន៍សម្រាប់ការចែករំលែកការជជែកវែកញែកពីសំណាក់អ្នកជំនាញនៅក្នុងវិស័យទូរគមនាគមន៍សូមបញ្ជាក់ថាវេទិកា Telecoms World Asia គឺបានរៀបចំជារៀងរាល់ឆ្នាំតែម្ដងរយៈពេល20ឆ្នាំមកហើយសម្រាប់ការអភិវឌ្ឍនៅសម័យការអភិវឌ្ឍបច្ចេកវិទ្យាហើយក្នុងនោះគឺយើងឃើញថាប្រតិបត្តិការទូរស័ព្ទឬក៏អ្នកដែលពាក់ព័ន្ធអាជ្ញាធរនិងអ្នកគ្រប់គ្រងទាំងអន្តរជាតិទាំងក្នុងតំបន់ឈានមុខគេគឺតែងតែជួបជុំគ្នាដើម្បីស្វែងយល់អំពីការបង្កើតភាពជាដៃគូអាជីវកម្មប្រកបដោយផ្លែផ្កាដើម្បីស្វែងយល់អំពីបច្ចេកវិទ្យាចុងក្រោយនៃពិភពលោកនិងបង្កើនប្រាក់ចំណូលដែលតួលេខវិនិយោគនៅក្នុងវិស័យទូរគមនាគមន៍នឹងគឺមានដល់ទៅប្រមាណជា2 trillion dollar ទៅហើយលោកណារ៉ាចា៎បាទអរគុណនេះគឺជាការរួមចំណែកមួយយ៉ាងសំខាន់ក្នុងការក្រេបជក់ឬក៏ពិនិត្យដកស្រង់យកបទពិសោធន៍
ជែកវិជ្ជាជាមួយអ្នកជំនាញហើយគ្រាន់តែរឿង 5G នេះគឺវិក្កមិនរាប់រយអ្នកដែលសិតតែអ្នកជំនាញមកពីបណ្ដាក្រុមហ៊ុនធំធំពាក់ព័ន្ធទៅនឹងវិស័យបច្ចេកវិទ្យាហើយសេខាខ្លួនឯងហ្នឹងគឺមានកម្មវិធីជាច្រើនដែលត្រូវតែចែកចាយនឹងដកស្រង់ប្រមូលផ្ដុំជាមួយនឹងរឿង 5G នេះពីព្រោះថាវិស័យមួយនេះរដ្ឋាភិបាលកម្ពុជាគឺបានបើកនៅហៅថាវេទិកាចក្ខុវិស័យកម្ពុជាឆ្នាំ2019ហើយផ្ដោតសំខាន់មែនទែនទៅលើបច្ចេកវិទ្យាតិចណូឡូជីនិងរឿង Digital ហើយជាពិសេសសម្ដេចបានបញ្ជាក់ឬក៏លើកឡើងនៅកំណត់ដូចផ្ដើមពាក់ព័ន្ធទៅនឹងការរៀបចំគោលនយោបាយរដ្ឋាភិបាល Digital គោលនយោបាយសេដ្ឋកិច្ច Digital ការលើកឡើងនៅគុណសម្បត្តិនិងគុណវិបត្តិពាក់ព័ន្ធទៅនឹងបច្ចេកវិទ្យា Digital ហើយជាពិសេសទៅទៀតអ្វីដែលជាការធ្វើឲ្យកម្ពុជាឈានឡើងទៅការអនុវត្តនៅសមរណកម្មឧស្សាហកម្មគេហៅថាឧស្សាហកម្មចំនួនថ្មីគឺ4.4ដែលឧស្សាហកម្មគេហៅថាបដិវត្តឧស្សាហកម្មចំនួនទី4នេះគឺជារឿងសំខាន់ដែលកម្ពុជាត្រូវតែទាមទារពង្រឹងនៅហេដ្ឋារចនាសម្ព័ន្ធគ្រប់គ្រងការរីកចម្រើនលើវិស័យបច្ចេកវិទ្យា Digital នេះបើសិនជាយើងអត់មាននឹងការកសាងកន្លែងក៏បណ្ដាញបញ្ជូនខ្សែបញ្ជូនខ្សែកាប់អុបតិកក្រោមបាតសមុទ្រផ្កាយរណបឬក៏ផ្សេងផ្សេងដើម្បីផ្គត់ផ្គង់ឬក៏ធនធានមនុស្សឲ្យបានដែលចេះក្នុងវិស័យនេះក៏យើងមិនអាចទៅមុខបានដែរយើងត្រូវតែពង្រឹងលើធនធានទាំងអស់ហ្នឹងការឡើងយើងចង់ខ្លាចទៅជារដ្ឋាភិបាល Digital ប៉ុន្តែធនធានលើវិស័យនេះនៅខ្វះតិចតួចក៏យើងមិនអាចដំណើរការបានទៅប្រសិទ្ធភាពដែរដូច្នេះយើងត្រូវតែទៅប្រមគ្នាអញ្ចឹងទាមទារឲ្យមានការចូលរួមហើយជាពិសេសសិស្សនិស្សិតឬក៏ធនធានមនុស្សការបណ្ដុះបណ្ដាលនៅតាមសាលារដ្ឋឯកជនត្រូវទាមទារផ្ដោតលើជំនាញបែបនេះពីព្រោះថាឥឡូវនេះយើងត្រូវការជំនាញបែបនេះច្រើនលើសពីការ2ឆ្នាំណាស់ណាទាំងអស់បាទអរគុណទស្សនជន